ស្ដាប់គ្មានទោះតែជើងសលន់សំនឹងដងខ្លួនតែភ្នែកប្រប្រោះគ្មានពាក្យនិយាយសោះប្រាប់មួយម៉ាត់ចោះអូនលួយខ្លាំងណាស់មកអាក់សវិស៊ីជ្រោះមកស្រួយទៅជាកូនកាត់កែភ្នែកសំមកប្រាប់បងបានអត់កូនចៃអ្នកណាសំស្គាល់ឈ្មោះស្រីលេខទូរស័ព្ទបីបានទីជីវ៉ាបងចង់ស្គាល់តែបើសួរខុសប្រសុំអូនមេត្តាសុំអូនមេត្តាអូនសែនសាក់ខ្លាំងណាស់ណាអូនសាក់ផ្លាច់មិនធម្មតាណាសំដីកាយវិការគ្មានចន្លោះឲ្យបងតសោះMock be on sad loy who would have brought